លេខគ្នា3កាលព្រះមានព្រះភិក្ខទ្រង់ត្រាស់យ៉ាងនេះហើយពេសៈហត្ថារហបុត្រក៏ក្រាបបង្គំទូលព្រះមានព្រះភិក្ខដូច្នេះថាបពិតព្រះអង្គដ៏ចម្រើនអស្ចារ្យណាស់បពិតព្រះអង្គដ៏ចម្រើនចំលែកណាស់ព្រោះសតិប្បដ្ឋានទាំង4ដែលព្រះអង្គទ្រង់បញ្ញត្តិហើយដោយល្អនេះប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធរបស់ពួកសត្វដើម្បីកន្លងបង់នៅសេចក្តីសោកសឹកសួលទំពួរ5ដើម្បីធ្វើទុក្ខនិងទោមនស្សឲ្យអស់ទៅដើម្បីបានអរិយមគ្គដើម្បីធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានជាប្រាកដបពិតព្រះអង្គដ៏ចម្រើនឯពួកខ្ញុំព្រះអង្គជាគ្រហស្ថស្លៀកពាក់សតែងមានចិត្តតាំងល្អក្នុងសតិប្បដ្ឋានទាំង4នេះមួយដងមួយកាលបពិតព្រះអង្គដ៏ចម្រើនពួកខ្ញុំព្រះអង្គជាអ្នកពិចារណានៅកាយក្នុងកាយនេះមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសម្បជញ្ញៈនិងស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកពួកខ្ញុំព្រះអង្គតែងពិចារណានៅវេទនាក្នុងវេទនាមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសម្បជញ្ញៈនិងស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកពួកខ្ញុំព្រះអង្គតែងពិចារណានៅចិត្តក្នុងចិត្តមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសម្បជញ្ញៈនិងស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកពួកខ្ញុំព្រះអង្គតែងពិចារណានៅធัวក្នុងធัวមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានសម្បជញ្ញៈនិងស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកបពិតព្រះអង្គដ៏ចម្រើនអស្ចារ្យណាស់បពិតព្រះអង្គដ៏ចម្រើនចំលែកណាស់បពិតព្រះអង្គដ៏ចម្រើនព្រោះថាកាលបើមនុស្សមានចិត្តសំញំយ៉ាងនេះទំពួរ6កាលបើមនុស្សមានចិត្តស្រកាក់មិនបរិសុទ្ធយ៉ាងនេះកាលបើមនុស្សមានកិច្ចកលប្រព្រឹត្តទៅយ៉ាងនេះព្រះមានព្រះភិក្ខគង់ជ្រាបនៅសេចក្តីប្រតិបត្តិដែលជាប្រយោជន៍និងមិនមែនជាប្រយោជន៍របស់សត្វទាំងឡាយបានប្រាកដបពិតព្រះអង្គដ៏ចម្រើនពួកមនុស្សមានចិត្តសំញំបពិតព្រះអង្គដ៏ចម្រើនពួកសត្វចិញ្ចឹមមានចិត្តឲ្យងាយយល់បពិតព្រះអង្គដ៏ចម្រើនចំណែកខាងខ្ញុំព្រះអង្គទូនមានដំរីចំណែកខាងខ្ញុំចំណែកខាងខ្ញុំព្រះអង្គអាចទូនមានដំរីដែលល្មមទូនមានបានក្នុងខណៈក្នុងខណៈដែលទូនមានដំរីមួយរំពេចនោះនឹងដើរទៅដើរមកកាន់នគរចំប៉ាបានតែលុះយូរទៅដំរីនឹងធ្វើកិច្ចកលគ្រប់យ៉ាងគឺក្រអឺតក្រអងកងកាចវេកវេក្រលែងខ្លួនឲ្យប្រាកដឡើងបពិតព្រះអង្គដ៏ចម្រើនចំណែកពួកជនជាខ្ញុំកំដល់ក្តីអ្នកបំរើក្តីអ្នកស៊ីឈ្នួលក្តីរបស់ខ្ញុំព្រះអង្គតែងប្រព្រឹត្តទៅដោយកាយផ្សេងតែងប្រព្រឹត្តទៅដោយកាយផ្សេងដោយវាចាផ្សេងទាំងចិត្តរបស់វាផ្សេងបពិតព្រះអង្គដ៏ចម្រើនអស្ចារ្យណាស់បពិតព្រះអង្គដ៏ចម្រើនចំលែកណាស់បពិតព្រះអង្គដ៏ចម្រើនព្រោះថាកាលបើមនុស្សមានចិត្តសំញំយ៉ាងនេះកាលបើមនុស្សមានចិត្តស្រកាក់មិនបរិសុទ្ធយ៉ាងនេះកាលបើមនុស្សមានកិច្ចកលប្រព្រឹត្តទៅយ៉ាងនេះទំពួរ7ព្រះមានព្រះភិក្ខគង់ជ្រាបនៅសេចក្តីប្រតិបត្តិជាប្រយោជន៍និងមិនជាប្រយោជន៍របស់សត្វទាំងនោះជាប្រាកដបពិតព្រះអង្គដ៏ចម្រើនពួកមនុស្សមានចិត្តសំញំបពិតព្រះអង្គដ៏ចម្រើនពួកសត្វចិញ្ចឹមមានចិត្តងាយយល់លេខគ្នា4ព្រះមានព្រះភិក្ខទ្រង់ត្រាស់ថាមនាលពេសៈដំណើរនោះយ៉ាងនេះហើយមនាលពេសៈដំណើរនោះយ៉ាងនេះហើយមនាលពេសៈពួកមនុស្សមានចិត្តសំញំមនាលពេសៈពួកសត្វចិញ្ចឹមមានចិត្តឲ្យងាយយល់មនាលពេសៈបុគ្គល4ពួកនេះតែងមានក្នុងលោកបុគ្គល4ពួកតើដូចម្ដេចខ្លះ មនាលពេសៈក្នុងលោកនេះបុគ្គលពួកខ្លះជាអ្នកដុតកម្ដៅខ្លួនឯងប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅខ្លួនឯងមួយមនាលពេសៈក្នុងលោកនេះបុគ្គលពួកខ្លះជាអ្នកដុតកម្ដៅអ្នកដទៃប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅអ្នកដទៃមួយមនាលពេសៈក្នុងលោកនេះបុគ្គលពួកខ្លះជាអ្នកដុតកម្ដៅខ្លួនឯងប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅខ្លួនឯងផងជាអ្នកដុតកម្ដៅអ្នកដទៃប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅអ្នកដទៃផងមួយមនាលពេសៈក្នុងលោកនេះបុគ្គលពួកខ្លះទំពួរ8ជាអ្នកមិនដុតកម្ដៅខ្លួនឯងមិនប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅខ្លួនឯងជាអ្នកមិនដុតកម្ដៅអ្នកដទៃមិនប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅអ្នកដទៃបុគ្គលជាអ្នកមិនដុតកម្ដៅខ្លួនឯងទាំងមិនដុតកម្ដៅអ្នកដទៃនោះជាអ្នកអស់សេចក្តីស្រេកឃ្លានក្នុងបច្ចុប្បន្ននេះជាអ្នករលត់ទុក្ខមានសេចក្តីត្រជាក់ទទួលនៅសេចក្តីសុខរមែងមានខ្លួនដ៏ប្រសើរមួយមនាលពេសៈបណ្ដាបុគ្គលទាំង4ពួកនេះតើបុគ្គលពួកណាធ្វើចិត្តអ្នកឲ្យត្រេកអរបានលេខគ្នា5បពិតព្រះអង្គដ៏ចម្រើនបុគ្គលណាដែលដុតកម្ដៅខ្លួនឯងប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅខ្លួនឯងបុគ្គលនេះមិនធ្វើចិត្តខ្ញុំព្រះអង្គឲ្យត្រេកអរទេបពិតព្រះអង្គដ៏ចម្រើនបុគ្គលណាដែលដុតកម្ដៅអ្នកដទៃប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅអ្នកដទៃបុគ្គលនេះក៏ធ្វើចិត្តរបស់ខ្ញុំព្រះអង្គឲ្យត្រេកអរមិនបានដែរបពិតព្រះអង្គដ៏ចម្រើនបុគ្គលណាដែលដុតកម្ដៅខ្លួនឯងប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅខ្លួនឯងផងជាអ្នកដុតកម្ដៅអ្នកដទៃប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅអ្នកដទៃផងបុគ្គលនេះក៏ធ្វើចិត្តរបស់ខ្ញុំព្រះអង្គឲ្យត្រេកអរមិនបានដែរបពិតព្រះអង្គដ៏ចម្រើនលុះតែបុគ្គលណាមិនដុតកម្ដៅខ្លួនឯងមិនប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅខ្លួនឯងជាអ្នកមិនដុតកម្ដៅអ្នកដទៃទំពួរ9មិនប្រកបសេចក្តីព្យាយាមដើម្បីដុតកម្ដៅអ្នកដទៃបុគ្គលជាអ្នកមិនដុតកម្ដៅខ្លួនឯងទាំងមិនដុតកម្ដៅអ្នកដទៃនោះជាអ្នកអស់សេចក្តីស្រេកឃ្លានក្នុងបច្ចុប្បន្ននេះជាអ្នករលត់ទុក្ខមានសេចក្តីត្រជាក់ទទួលសេចក្តីសុខជាអ្នកមានខ្លួនប្រសើរបុគ្គលនេះទើបធ្វើចិត្តរបស់ខ្ញុំព្រះអង្គឲ្យត្រេកអរបានព្រះមានព្រះភិក្ខទ្រង់ត្រាស់សូរថាមនាលពេសៈចុះបុគ្គល3ពួកនេះធ្វើចិត្តរបស់អ្នកឲ្យត្រេកអរមិនបានតើដោយហេតុអ្វីវត្តអណ្ណាឡោមកុដលេខ17សូមអនុមោទនា។